ខ្ញុំ follow ចែងបាន 10K ណាចែងកាលណាដោះតុក្កតាចេញពីប្តីចែងខ្ញុំចង់ឃើញទេ ចង់ឃើញនៅចង់ឃើញតុក្កតាមែន ចា អត់អីទេខ្ញុំសាក់ខាប្តីខ្ញុំឲ្យមកតបតបហើយ គួរទេមកស្រាខោមិនចង់មើលមិនចង់មើលលេង ចាចង់មែនចង់ដឹងថាដកតុក្កតានឹងទៅវាឃើញអី អើយស្រីស្រីមកចង់មើលគេអើយលោកព្រះហើយ ឥឡូវមកតបតបចឹងឲ្យមកតបតបមកខ្ញុំថាវីដេអូតែតែពេលឥឡូវមកតបតបមកមក អូយជាពេកនេះឈួរទេចង់បាន follow ឡើងឡប់ឡើងឡប់អញ្ចឹង ឡប់មិនគាត់ខំជួយ follow ខ្ញុំមួយងាណា 10K ស្អាតមកលឿន ចង់ស្រាខោប្តីអេពូនឯងចង់មើលលេងមើលមែនណា ចង់មែនណាបង អេគូនេះស្រីស្រីមកចង់មើលអីក៏ស៊ីវតែខ្ញុំហ្នឹងអូយលោកព្រះអើយ ខ្ញុំ follow បងឯងដើម្បីចង់ឃើញហ្នឹងហីបង មែនបងមែននិយាយមែន មកមកគាត់មកតិចទៅអាណិតគាត់ហ៎ អើយដើម្បី follow អញចប់អើយបងប្អូនអើយជួយខ្ញុំផងកុំមកគេមើលក៏ស៊ីវតែ អូយគេគាត់ឲ្យធ្វើលេងសោះហ្នឹងភ័យដែរ ចាងំលេង ហើយលេណាចង់មើលទេ ឥឡូវមើលខ្ញុំតិចហី អញអស់និយាយមក ហើយម៉េចទៅក្អាវិញបានម៉ាំង play ហើយ អត់បានប្រហែល play ទេបាន10ដប 10ដបមិន បានច្រើនដប ទិញកាបាន10ដបមិននិយាយលេងសោ ទិញកាអីខ្ញុំមកទិញគ្រឿងទេសតា អឺនេះប្តីទិញគ្រឿងទេសច្រើនមុខម៉េចដឹងតអស់មែន អស់អូនឯងមិនឃើញបងប្រើទឹកក្រូចឆ្មាទឹកសៀងទឹកម្ទេសទឹកស៊ីអ៊ូអស់ណែឃើញអស់ប្រហែលដបហ៎គឺបងទៅទិញនឹងទឹកម្ទេសប្រេងម្ទេសនិងទឹកត្រីបន្ថែមទៀតហើយអូនឯងមានដឹងថាគ្រឿងទេសរបស់យើងនឹងជារបស់ខ្មែររបស់ក្រៅប្រទេស ដឹងដឹងថាខ្លះខ្លះថាជារបស់ខ្មែរអញ្ចឹងណា ជារបស់ខ្មែរគឺផលិតនៅក្នុងខេត្តសៀមរាបហើយគ្រឿងទេសនេះគឺសិប្បកម្មដំរីមាសបងប្អូនយើងហើយបងប្អូនយើងអាចទិញបានគ្រឿងទេសរបស់សិប្បកម្មដំរីមាសយើងមាន6មុខមានទឹកត្រីទឹកស៊ីអ៊ូទឹកសៀងទឹកម្ទេសប្រេងម្ទេសនិងទឹកក្រូចឆ្មាអញ្ចឹងបងប្អូនយើងអាចទិញបានតាមរយៈលេខទូរស័ព្ទនៅក្នុង comment បានឬក៏បងប្អូនយើងសួរថាចុះអូននៅផ្សារមានលក់ទៀតអត់ត្រូវអត់ ចា មានលក់នៅផ្សារណាខ្លះអូនអូនអាចជួយរៀបរាប់បានខ្លះខ្លះទេ អូដឹងតាមានដូចជានៅផ្សារច្បារអំពៅផ្សារសន្តិភាព2ផ្សារបឹងតបាយផ្លាសាផ្សារឈូកមាសផ្សារជពុះវ័នផ្សារសម្បូរមាសផ្សារសំហាន់ថ្មី មិនមែនលក់តែផ្សារប៉ុណ្្នឹងបងប្អូនយើងមានលក់នៅផ្សារទំនើបជាច្រើនទៀតដូចជាផ្សារទំនើប Super Star ផ្សារតាខ្មៅថ្មីផ្សារ PC ផ្សារបឹងតំពុន ផ្សារសរឿនយ៉ានីផ្សារចំចៅផ្សារដំកោនិងខាងអ្នកលឿងផ្សារវត្តចំណាកំពង់ស្ពឺ ថតទៅអី ខ្ញុំយល់ថាអូយចឹងមិនថាចង់ផ្ដាំទឹកបងប្អូនយើងគាត់ថាផឹកផឹកឲ្យប្រមាណខ្លួនអូយបេឈឺក៏វេទនាក្អួតគ្មានណាគេមើលយើងក្រៅពីពុនទេនេះបុកញើសហូរញើសនេះក៏ឲ្យយកបដិឲ្យលេឃ្លៀបមួយឈុតណា យក ឲ្យខ្ញុំមានខ្លួនឯងពួកយើងដែរខ្វល់ពីខ្ញុំយើងដាក់ដឹងខ្ញុំប្រើអីនេះអីអីតែបងប្អូនយើងផឹកស៊ីអាណាហូបអីបានអាណាស៊ីអីបានខ្ញុំដឹងណាស់ បងក្រាញ់បងខ្ញុំវីដេអូ5ទៅបងក្រាញ់បងអូនឈឺហើយអូយ ខ្ញុំក្រាញ់ អូយឈឺណាស់ ទៅទៅនៅ អូ មើលយើតែលោកប៉ាក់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 នេះ